ទេសនិកជនជាទីមេត្រីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសថ្ងៃទី2ខែធ្នូឆ្នាំ2021បានថ្លែងបញ្ជាក់ឲ្យដឹងថាចាប់ពីខែមករាឆ្នាំ2021នេះតទៅសម្តេចនឹងមានការធ្វើដំណើរទៅក្រៅប្រទេសច្រើនដើម្បីចូលរួមក្នុងកម្មវិធីផ្សេងៗការថ្លែងបញ្ជាក់ឲ្យដឹងបែបនេះរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងក្នុងឱកាសសម្តេចអញ្ជើញជាអធិបតីភាពសម្ពោធដាក់ឲ្យប្រើប្រាស់នៅសមិទ្ធផល
មករាឆ្នាំ2022សំណាច់នឹងមានការធ្វើដំណើរទៅក្រៅប្រទេសច្រើនដើម្បីចូលរួមនៅក្នុងកម្មវិធីផ្សេងៗដូចជាវេទិកាសេដ្ឋកិច្ចពិភពលោកដែលរៀបចំឡើងនៅក្នុងទីក្រុង Davos ប្រទេសស្វីសនិងពិព័រណ៍ពិភពលោកជាដើមការបញ្ជារបស់សម្តេចតេជោហ៊ុនសែនធ្វើឡើងនៅក្នុងឱកាសដែលសម្តេចអញ្ជើញជាធិបតីភាពសម្ពោធឲ្យប្រើប្រាស់នៅសមិទ្ធផលជាច្រើននៅក្នុងខែប្រសេនុនាថ្ងៃទី2ខែធ្នូឆ្នាំ2021សម្តេចតេជោហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថានៅក្នុងខែចាប់ពីខែមករាទៅខ្ញុំអាចដើរនៅក្រៅប្រទេសច្រើនហើយនៅក្រៅប្រទេសហ្នឹងចំកន្លែងដែលផ្ទុះទៅទៀតដូចជាគោលបំណងដូចជាការតម្រូវទៅចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកសរុបកំពុងផ្ទុះបន្ទាប់ពីនោះទៅចូលរួមវេទិកាពិព័រណ៍ពិភពលោកត្រឡប់តាមផ្លូវនឹងមកវិញចូលអារ៉ាប់អេមីរ៉ាតឌុយបៃនៅក្នុងស្រុកយើងដឹងច្បាស់យើងថាយើងការពារខ្លួនរបៀបហ្នឹងបើទៅខាងក្រៅក៏គឺការពារដែរតែយើងក៏ត្រូវប្រយ័ត្នរួចហើយហាក់ដូចជាសហរដ្ឋអាមេរិកមានបំណងនឹងធ្វើការប្រជុំអាស៊ានអាមេរិកណាប៉ុន្តែឥឡូវកំពុងតែពិភាក្សាគ្នាព្រោះមេដឹកនាំអាស៊ានក្នុងខែមករាប្រហែលជាពិបាកពពិមុននេះខាងអាមេរិកដូចជាចង់ថាពាក់កណ្ដាលខែមករាពាក់កណ្ដាលខែមករាគឺមានមេដឹកនាំអាស៊ានក្នុងនោះប្រធានអាស៊ានតែម្ដងគឺជាប់នៅដាវូសចឹងមកប្រជុំនៅអាមេរិកខ្ញុំជាមួយប្រធានាធិបតីអាមេរិកជាសហប្រធានអង្គប្រជុំណាជាសហប្រធានអង្គប្រជុំបើកម្ពុជាធ្វើប្រធានអាស៊ានពេលហ្នឹងសម្តេចតេជោបានបន្តថាជាការការពារខ្លួនពីជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជានិងក្រៅប្រទេសគឺមានលក្ខណៈដូចគ្នាអ្វីដែលសំខាន់យើងខ្លួនឯងធ្វើយ៉ាងណាត្រូវប្រុងប្រយ័ត្នឲ្យបានល្អសម្តេចតេជោហ៊ុនសែនបានថ្លែងបន្តថាសហរដ្ឋអាមេរិកកំពុងតែមានបំណងរៀបចំប្រជុំអាស៊ានអាមេរិកហើយបច្ចុប្បន្នកិច្ចប្រជុំនេះកំពុងស្ថិតនៅក្នុងការពិភាក្សាដែលចង់ធ្វើនៅពាក់កណ្ដាលខែមករាសម្តេចបានលើកឡើងផងដែរថាចាំពួកពេលវេលាដែលក្រុងរៀបចំកិច្ចប្រជុំអាស៊ានអាមេរិកនៅពាក់កណ្ដាលខែមករាប្រហែលជាពិបាកសម្រាប់មេដឹកនាំអាស៊ានដោយសារតែសម្ដេចក្នុងនាមជាប្រធានអាស៊ានជាប់រវល់ទៅចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកដែលរៀបចំឡើងនៅក្នុងទីក្រុង Davos ប្រទេសស្វីសសម្ដេចតេជោហ៊ុនសែនក៏បានបន្ថែមផងដែរថាបើប្រជុំនៅក្នុងទឹកដីអាមេរិកសម្ដេចជាមួយនឹងប្រធានាធិបតីអាមេរិកជាសហប្រធានអង្គប្រជុំព្រោះកម្ពុជាគឺធ្វើជាម្ចាស់ផ្ទះនៃប្រធានអាស៊ានជាមួយគ្នានោះផងដែរសម្ដេចតេជោហ៊ុនសែនក៏បានលើកឡើងថានៅថ្ងៃទី7ខែធ្នូខាងមុខកម្ពុជានឹងអញ្ជើញរដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាទស្សនកិច្ចនៅកម្ពុជាហើយសម្ដេចក៏ត្រៀមខ្លួនធ្វើដំណើរទៅប្រទេសមីយ៉ាន់ម៉ាផងដែរកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ